ុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវសម្រាប់ឆ្នាំ2019ទឹកទី1 Round 1ទឹកទី1 Round 1ខ្លាខុនសឹកបាត់មុខយូហើយលើមកនេះគឺមកប្រកួតខ្សែក្រវ៉ាត់តែម្ដងបាទ67គីឡូក្រាម63កន្លះក្វាយបាន65ក្វាយបាន67ក្វាយបាន69ក្វាយបាន70ក្វាយបានអើកន្លះកោថៃនេះសាហាវណាស់បាទអឺស្រក់គីឡូនេះគឺញាក់សាច់អើកម្ពុជាជួបអស់ហើយជួបច្រើនណាស់អើទឹកទី1មានសុខរាអត់ផ្ដោះឱកាសរីឯងបាទធនសភាពជាការប្រកួតបាទជើងស្ដាំមួយបបោសមួយអត់ចំគោដៅបាទសូមផ្ញើជូនដល់បងប្រុសបាទលឹមសុកលេងនៅសហរដ្ឋអាមេរិកបាទនៅរដ្ឋមីនីសូតាហ្នឹងគឺបាទគឺពេញចិត្តណាស់បដារបស់សានីទូទួបាយ័នហើយទៅដល់អាមេរិកហ្នឹងក៏នៅទេសនាដែរបាទបងប្រុសលឹមសុកលេងជូនពរពីចង្អាយផងអាដួលបាត់ហើយអាខ្លាគាត់សឹកដួលអត់តែដួលគេមិនមែនដួលស្ដាយទេมันទាន់ត្រូវអីទេអាមេសុក្រាបង្គុលក្រហមបង្គុលខៀវខ្លាគុនសឹកទាត់ក្រោមពីមេសុក្រាខ្លាគុនសឹកនេះគេមិនសូវចេញញាប់ទេម៉ាត់ឆ្វេងស្ដាំចាត់ជើងជាប់ម៉ាត់ស្ដាំមកញ៉ាកដាចាប់ហុចបាទចាប់ទាន់បន្តការប្រកួតទៀតទាត់ក្រំក្លាខុនសឹកទាត់ស្ដាំមកទៀតបាទសូមអរគុណបាទលោកអ្នកច័ន្ទលីបាទបានឧបត្ថម្ភ20ដុល្លារជូនដល់ក្លឹបអាណាចក្រគុនខ្មែរបាទអ្នកច័ន្ទលីម្ចាស់ការ៉ាឡានៅសំណងទី2បាទចូលចិត្តណាស់ប្រដាល់របស់សានីទូទួបយ័នហើយផ្ញើជូនបងប្អូននៅសំណងទី2ទាំងអស់នៅក្នុងការ៉ាផងបាទឥឡូវបន្តការប្រកួតទៀតមួយមួយបាទខ្លាខុនសឹកក៏មួយមួយអែមីសុករាក៏មួយមួយតែបើចេញទៅចេញទៅទឹកឈុតតែប្រមមានដៃមានឈើងបាទតែខ្លាខុនសឹកនេះក៏ជម្រាបជូនទៅសេនកជនបាទមិនងាយទេមុខរបស់គេនេះគឺស្វិតមែនតើបាទធ្លាប់ជួបតែបឺតខំទៀតហ៎បាទខ្លាខុនសឹកនេះធ្លាប់វាយបឺតខំរាប់ទៀតហ៎ចុងវាយព្រោះទៅវាយតាំងពីឡៅចត្រាឡៅចន្ទ្រាវាយអស់ហើយបាទសុកខ្មែរគឺនៅសងវៀនវយ័នបាទពិសេសសងវៀនការបាវតែម្ដងផលសុភ័ណ្ឌនៅក្លបជួបជប់ខ្ទេចខ្ទីហើយបាទបងយាយឲ្យឈ្នះហ្នឹងគឺមានឈ្នះមានចាញ់តែចាញ់ច្រើនដែរបាទតការប្រកួតទៀត15វិនាទីចុងក្រោយទឹកទី1ហាក់ឆ្វេងរបស់សុករាហាក់ស្ដាំចាប់ជើងខ្លាខុនសឹកកាច់ឲ្យដួលម៉ាត់ស្ដាំអត់ចំតឲ្យដួលរួនទៀតអូយវ៉ាបានសងវៀនទប់៣ប៉ោងទៅក្រោយជុំសន្សំពិន្ទុរវាងកម្ពុជាជាមួយនឹងថៃទឹកទី2 Round 2មានសរានៅក្លាខូនសឹកបាទក្លាខូនសឹកនេះគេធ្វើគីឡូឡើងដល់ចុះដល់67ទៀតហើយបាទលើបុនគីឡូធ្ងន់ក្លាខូនសឹក69ទេណូបាទកីឡាករខ្មែរវាយចង្អោះហើយបាទវាយចង្អោះទាំងឈ្នះទាំងចាញ់វាហាក់ដែរគ្នាសំបីតែបឺតខំក៏ធ្លាប់ជួបដែរបាទជួបហើយអើជួបហើយកីឡាខូនសឹកអូយវាសុករាកណ្ដាប់ដៃទៅជាមួយទឹកប្រូបាទបរិញ្ញាករាល់ហាវក៏ឲ្យពុះកាយពីក្រោយដាក់ចូលខ្លាខូនសឹកបាទយកចលោដូចគ្នាចាំមើលព្រៀបអ្នកណានាំទៅហើយបាលីរៀលពីខារបាវបានទៅលើមួយដាអញ្ចេះប្រាប់មេបង្គោលកោហោយើងបានបាលីរៀលហើយដាក់ចូលស្ទៀមស្ទងសមាជិកគ្នាបន្តបាទសប្តាហ៍ទី2ជុំទី1បីបន្ទុបន្ថែមបានទៅលើអ្នកណាចាំមើលម៉ែត3បន្ទុបន្ថែម3បន្ទុលើកដំបូងបាទខ្លាខូនសឹកហើយនឹងវាសុករាមួយជើងខូនសឹកបដាប់ដៃសុករាបដាប់ដៃសុករាខូនសឹកដាក់ជួយមួយជួយខ្លាខូនខ្លាខូនសឹកនេះបើតាមប្រវត្តិគេប្រគល់រឹងណាអូយបាទមិនមានវាយខ្លាខូនសឹកគេដួលទេមិនងាយទេបាទមិនងាយតែបងបាទអាយស៊ីបន្ទុជឿច្រើនបន្តែបើអាចសន្លប់របស់ខ្លាខូនសឹកបើសិនតែថ្មីប្រហែលព្រោះខ្លាខូនសឹកគឺតំពុនរបស់គេក៏ធ្វើបានសំខាន់បច្ចេកទេសការពួររបស់គេរឹងមាំល្អណាស់លប់សន្លប់បោះមើលសភាបាទបាទហើយចាំមើលប៉ះគ្នាជាមួយមេសុករា
អ្នករលោកក្រោយបាទថ្មីថ្មោងឲ្យពីរអ្នកនេះបាទគុកហោះសម្រាប់អូយបាទល្អមែនទេស៊ូបានឬបីតទៀតបាទវាយមួយដែលខ្លាំងជាងមិនដឹងតែយើងខ្លាំងមកសម្រាប់អូតែគឺចាប់អោបបាយចៃទៀតបាទលាកូនសឹកយ៉ាងមិនដឹងហើយកពូកពូលមុំវាយពីរអ្នកនេះទៀតសូមគ្រាទៀតអស់2នាទីកន្លងទៅហើយសុករាចលោមួយសិនគាត់ជឿរបស់កូនសឹកក្តាប់ដៃក្តាប់ដៃផ្ទុកគ្នាគេចផុតរៀងខ្លួនបាទមើលឱកាសបាទប្រយ័ត្នដូចគ្នាពីរនាក់នេះតាប៉ាហេះតាប៉ាកៃនឹងតែទួលពីដៃខ្លាកូនសឹកក៏ធ្ងន់ដែរណាបាទដូចគ្នាជើងស្ដាប់កូនសឹកខាងក្រោមវាសុករាធាក់ជើងឆ្វេងទៅមួយសិនគាត់ជើងស្ដាប់កូនសឹកជើងស្ដាប់សុករាកណ្ដាប់ដៃសុករាមួយជើងឆ្វេងរបស់សុករាមួយជើងឆ្វេងសុករាអូយសុករាដល់ត្រង់អូយចាប់ពីទី2ជុំសិនសំពិន្ទុរវាងកម្ពុជាជាមួយនឹងថៃទឹកទី3រ៉ោនស្រីបាទទស្សនិកជនជាទីមេត្រីទឹកទី3ដែរសម្រាប់គូខ្សែក្រវ៉ាត់គូចុងក្រោយគូវល់ជុំសំពន្ទុបាទគូដណ្ដើម3ពន្ទុកម្ពុជាបានមួយពុតឆាតាធីបាទយកឈ្នះភេទឆាត់ឆៃនោះគឺបាន3ពន្ទុហើយនៅឡើយតាមានសុករាទេជាមួយនឹងក្លាគុណសឹកបាទទឹកទី2មុននេះគឺសម្រុកខ្លាំងមែនទែនសម្រាប់មេសុករាបាទឧបធម្មធំដោយខារបាវអ្នកតស៊ូដ៏អស្ចារ្យតើទៅតមកបាទក្លាគុណសឹកនេះបើនិយាយប្រជុំសភ័នវិញចាញ់សភ័នរហូតបាទជួបផលសភ័នចាញ់សភ័នរហូតជួបចន្ទ្រាឈ្នះមួយឈ្នះមួយចាញ់មួយឥឡូវបដូរហើយក្លាគុណសឹកចោលឲ្យទាត់ស្ដាំដួលបាត់ហើយបាទដួលហើយដួលហាមថែមដួលហាមថែមបាទកណ្ដាកាលបូតខ្សែកងទៀតហើយលបូតខ្សែកងទៀតហើយបាទបាទអ្នកចងខ្សែកងនេះចងឲ្យតឹងបន្តិចបាទពងតែជក់ចិត្តបាទប្រកួតបន្តបាទប្រកួតបន្តទៀតចងឲ្យហើយកំពុងតែជក់ចិត្តបាទក្លាគុណសឹកបញ្ចេញហើយទឹកទី3នេះដូចចេញឆ្វេងម្ដាយរបស់សុករាទាត់ឆ្វេងចាប់ជើងជាប់ទាត់ឆ្វេងទៀតម៉ាត់ស្ដាំម៉ាត់ស្ដាំសងទាត់ឆ្វេងរបស់សុករាក្លាគុណសឹកចូលទាត់ស្ដាំម៉ាត់ឆ្វេងស្ដាំរបស់សុករាទាត់តាមអូយស្រីវណាស្រីវខ្លួនអញ្ញាកដាប្រាប់ក្លាគុណសឹកកុំឲ្យបាយខ្នងបាទទាត់ក្រៅរបស់សុករាក្លាគាត់ស្ទុះទៅទាត់ស្ដាំកេងមាត់ស្ដាំរបស់សុកក្លាគាត់សឹកឆ្វេងហើយស្ដាំម្ល៉េះឆ្វេងអូយពេញពេញល្អសុកឡាចាប់ជើងមាត់ស្ដាំទៀតកេងឲ្យពុះមកក្លាឆ្វេងស្ដាំសុកកេងអូយឆ្វេងម្ល៉េះឆ្លាំឆ្វេងអូយអូយចូលពេញពេញឆ្វេងពួរឆ្វេងពួររបស់សុកឡាឆ្វេងទៀតអូយទៅឡើយក្លាគាត់សឹកអូយឆ្វេងទៀតរបស់សុករាឆ្វេងទៀតសុករាអត់ទៅទេនៅតែដើរមកធម្មតាកែងមកកបល់សុករាឆ្វេងកែងរបស់សុករាអូយវាយវាយឡើងហត់ឆ្វេងមកក្លាគុណសឹកទុនហើយហើយឆ្វេងចូលពោះស្លាមមកដៃសុករាវាយមិនទៅទេចាប់រុញផ្អឹបសងវៀនអូយអាសងវៀនការបាវគឺវាយអញ្ចឹងវាយអញ្ចឹងអត់លុំលុំទេអូយវាយឡើងហត់ហើយហត់ទាំងសងខាងឆ្វេងមកដៃទៀតកែងនោះកែងនោះអូយចាប់ទឹកទី3ហើយចាប់ទឹកទី3ពុតប្រជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវទឹកទី4រ៉ោន4ទឹកទី4 round 4ទុនសភាបជាការប្រគួនអាចាំមើលទឹកទី4នេះទឹកទី3នេះគឺបើចេញច្រើនដូចគ្នាអាប្រ
Toát chuyên. Mặt sân nam ở đây, ôi, tờ lời xong ra. Bị đại sân nam, ôi, là con sức, mặt sân nam tiếp chuyên. Chuyên sân nam, ôi, tờ ơi. Ôi. Mà. Ôi, châu bình bình bình. Bày. Khôi. Buồn. Bà. Bà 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 cộp lần trọc quốc bắt đầu à trọc quốc to tiên đa chô từng ngôn đáy tới từng pro khá khôn sức pro pro miên miên sông ra hai đại lưu sông viên khá ra bao đi và trọc quốc có phính và cần đáp đây có phính nó bỏ sông ra và dụng đi nơi rít tình đi bằng bánh miên phiên thế là bằng bê đây ba để khá cái đáy phiên mà bà liêng rồi ba cần tăng cục cho ông đấy miên sẽ khâm rồi miên sẽ khâm bao nhiêu เม็ดเปลี่ยน เปลี่ยน เม็ด สังคม นาโจ ตวด ชื่อ ช่วย ระหว่าง คนศึก คนศึก ตาม แก หา ตา ประดวน เมย์ สรา สกอร์ ตาม ขลัง ឲ្យ มื้อ นี้ บ่า เมย์ สรา จ้อง เฮ หา ឲ្យ บ่า ตัก นี้ จ้อง โจ ច្រើន មិញ បា โจ ច្រើន บ่า បារ វិធី កម្លាំង 2 នឹង ខ្លាំង ដូច គ្នា បា បារ បច្ចេក ទេស រឹង មក ល្អ ដូច គ្នា ទៀត បា មក បោប ខ្លា គាត់ សឹក រឹង ជាង បា បា ឡើង ហៀន ចូល ឲ្យ 2 ជើង សរា ប្រដាប់ ដែរ គាត់ សឹក bà tư cho muối và đạp đai đôi kia à, có một bài chánh biến sắc ra à, thôi tích mình có bị rõ mà đó đi chong thôi cầm lăng à thôi cầm lăng à ủa đừng tìm con chô bình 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 à quay khuôn sắc ăn chứ tên luôn ai mẹ ôi tự bàn ai nâng ôi เปยี่เตะเด็กเขียวจะเบียบจุ้งจากคลาโคนสักกระรังนะบ้าเรื่องแม่เด็กเขียวจะไว้จุ้งคลาโยเป็นตู้ชนะเชียงบ้าเส้นจะจับตู้คลาโคนสักเหมือนยี่จะบอกแปมเบยโอ้ยเงือบเบยบ้าแปมเบยส้มเหลือซาปุ่นเจเนตต่อสู้ดอจ่าบอกคาราบาลเมนโอ้คลาเลยนะคลาโคนสักบูลบัตรอะไรเลยโอ้คลาโคนสักนี่จมโฮรบอกเกวัชราลิก คลาโคนสักนี่สัตว์เนี่ยบ่มาสัตว์โมยบ่าแต่ตบจมูกเมื่อจะเพี้ยนมาเนี่ยคลาโคนสักนี่ดาโจลตรวจจึงปุ้ยกระดับได้โคนสักปุ้ยช่วยคลาโคนสักกระดับได้ปีสระเฮ้ยเพี้ยนแต่ประตูนี่สระเพี้ยนแต่วิธีสับประตูที่มีสระได้อาจยกใจจุดแดงจอดตักตะกี้บุญควรเมื่อจงสันซ้ำประตูนำไปเชียนเตอร์กระดามใส่กระวัดรบกรุงฮุนคาร์บางสำหรับชนะ 2,000 ទឹកទី 5 ដែលជាទឹកដាច់ព្រាត់ហើយសម្រាប់គូខ្សែក្បាត់វើជុំសន្សំពិន្ទុមេសុក្រាទឹកទី 4 រាប់ពីដររបស់ក្លាខុនសឹកបាទចូលក្តាប់ដៃពេញពេញឥឡូវចាំមើលទឹកទី 5 តាសុក្រាអាចស្រង់ណៅបានមកវិញទេដែលក្លាខុនសឹកនេះគឺរឹងណាស់បាទរឹងមែនទែនក៏ត្រូវរបស់សុក្រាច្រើនដែរប៉ុន្តែមិនទៅទេក្លាខុនសឹកនេះបាទ សូមអរគុណដល់មីស្ទិនមីស្ទិនផលិតផលគ្រឿងសម្អាងដែលល្អលំដាប់ណាស់លេខ1នៃប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្រាប់របស់លោកអ្នកពិតជាស្អាតក្រៅពីប្រើប្រាស់ផលិតផលរបស់មីស្ទិនមីស្ទិន My Choice My Passion บ่าแต่สลบสลบบอลไล่จันทรีสลบสลบบอลมือสิพี่ให้สลบจันทร์ประตูพอสะพอนจูบพอสะพอนจันทร์โหดก็สลบจูบคลาคนจูบจูบจะไปเบิดคำได้อยู่ว้อยบ่าประมาณชนะไม่ประตัดจันทร์ประตูเบิดคำจังคลาคนเสกนี่คือมันเลยเศร้าเย็นจูบออจันทร์บนเลียบไอ้จูบอ้อยบ่าจันทร์มาเลียบจันทร์เยอะสลบแล้วจะเบิดเมียสกราหนังปีหน่อยตักตี บ, บ่าสมศาสสกรามาเพิ่นจะต่อสู้แม่นบ่าต่อการประกวดเด็ดตักตีปรามมันเซอร์เด้ตักตีบุญใบไม้นี่คือซาซาฮาคือมองมาเฮ้อประตูนี้แต่ช่วยช่วยมาได้บ่สกราล้อนะคลาคนสักซองมาสดามาวิ่งเก่งปุกปาบ่าสกรา อันนี้กระดาษมาใบสินมุกทั่วมาดาออด
បញ្ហាទេមុខខ្លាកុនសឹកនេះអើយសុករាដាចូលសុករាកុំសឹកហ៊ានបញ្ចេញព្រះបរាដែរបើតាបដូបដូមានទៅមានមកចាប់ជើងបៃស្ដាំឡណាកេងជួយរបស់សុករាអើមកបៃសិនបំបៃសិនអើយដល់ពួតទស្សនិកជនទស្សនាផ្ទាល់ហ្នឹងគឺថាចង់ហើបគូតពីកៅអីឲ្យលេងគួយឲ្យលេងគួយឲ្យតែល្អមើលល្អមើលយ៉ាងនេះបាទហើយទស្សនាតាមភេងហ្នឹងក៏ច្រើនដែរបាទ6 5 6គេដែរអាគ្រប់តរគុណខ្មែរបាទកុសលអាមកទៀតហើយលបតសែកងទៀតហើយបាទចង់ហើយចាប់ទឹកល្មមអាបន្តការប្រកួតទៀតចប់ទឹកហើយទឹកទី5ត្រូវបានបញ្ចប់បញ្ចប់ទៅហើយចាំមើលបន្ទុ3បន្ទុបានទៅខាងណាបាទបាទចាំមើល3បន្ទុបន្តថ្ងៃនេះគឺបានទៅលើមេសករាឬក៏ក្លាកូនសឹករាយណាក៏បំភ្លេចទេមកចាក់បឋមរបស់យើងគឺតៃបៃតងអ៊ីឈីតាន់នៅក្នុងរដូវកាលក្តៅរដូវក្តៅថ្ងៃនេះឬក៏ថ្ងៃស្អែកបាទគ្រប់ពេលវេលាដែលក្តៅតែបៃតងអ៊ីឈីតាន់ផ្សំចេញពីស្លឹកតែពិតពិតនិងក្រូចឆ្មាទឹកឃ្មុំធ្វើឲ្យត្រជាក់នៅក្នុងខ្លួនស្រួលខ្លួនជាពិសេសបំបត្តិការស្រេកទឹកបាទពិសេសបំផុតទៀតគឺមានវីតាមីន B12 មានវីតាមីន C ច្រើនហើយនិង B6 ដើម្បីជួយកម្លាំងរបស់យើងកាត់បន្ថយជាតិខ្លាញ់ក្នុងរាងកាយទប់ស្កាត់ជំងឺមហារីកតែបៃតងអ៊ីឈីតាន់មានរង្វាន់កើនឡើងដល់100លានរៀល70រង្វាន់ម៉ូតូ Scope PI 70រង្វាន់អ្នកទូរស័ព្ទដៃ iPhone XS 70គ្រឿងដូចគ្នា Ishitan ចែកពិតចែកលឿនចែកដល់ផ្ទះរបស់លោកអ្នកនិមិត្តសញ្ញាលេខ1ខ្មែរពណ៌ក្រហមដែលលើសម្បកដបនិងគម្របដបជាសម្គាល់បង្គោលខៀវកីឡាករផ្លាខិនខេគួសហៃយ៉ាស៊ូឈ្នះកីឡាករបង្គោលក្រហមដោយពិនទុ